បែកគ្នាហើយប៉ុន្តែចង់ដឹងថាគេនៅស្រឡាញ់យើងវិញអត់អញ្ចឹងអាចសាកមើលពីសញ្ញាទាំងអស់នេះបានអញ្ចឹងពេលខ្លះហាបែកគ្នាហើយក៏ដោយក៏មិនមែនមានន័យថាអស់ចិត្តស្រឡាញ់ដែរអ្នកខ្លះបែកគ្នាហើយទើបស្ដាយក្រោយអ្នកខ្លះទៀតក៏បខំចិត្តបែកទាំងនៅស្រឡាញ់អីអញ្ចឹងទៅអញ្ចឹងបើសិនជាយើងបន្ទាប់ពីបែកគ្នាហើយគេនៅបង្ហាញសញ្ញាមួយចំនួនដែលខ្ញុំរៀបរាប់បន្តិចទៀតហ្នឹងអញ្ចឹងមានន័យថាគឺគេនៅតែស្រឡាញ់អ្នកទាំងអស់គ្នាចំណុចទី1គឺតែងតែផ្ញើសារឬក៏ chat មកអញ្ចឹងទោះបីជាមិនរាល់ថ្ងៃក៏ដោយឬក៏អាចយូរយូរផ្ញើមកម្ដងហ្នឹងក៏វាជាចំណុចមួយដែលអាចដឹងពីចិត្តរបស់គេបានខ្លះដែរថាគេអាចនឹងនៅបារម្ភឬក៏ស្រឡាញ់ទៅនៅតែចង់ដឹងពីអ្នកទាំងអស់គ្នាអញ្ចឹងណាហើយអាចតែងតែផ្ញើសារឬក៏ chat សួរអញ្ចឹងទៅទៅដល់ចំណុចទី2គឺខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាជាមួយនឹងទឹកប្រសក់ Hela Hair Tonic Spray អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាកំពុងមានបញ្ហាសក់ខូចសក់ឈូសហើយចង់ឲ្យសក់ទៅវែងលឿនខ្លាំងគឺអ្នកទាំងអស់គ្នាអាចសាកប្រើជាមួយនឹង spray បាញ់សក់ Hela បានអញ្ចឹងបើចង់ដឹងពីព័ត៌មានលម្អិតនិងចង់បាន product ហ្នឹងគឺអ្នកទាំងអស់គ្នាអាច chat ចូលទៅកាន់ page Hela Hair Tonic Spray បានអរគុណចំណុចទី2គឺគេតែងតែព្យាយាមធ្វើឲ្យយើងនឹងប្រច័នគាត់អញ្ចឹងគេអាចនឹងបង្ហាញពីសកម្មភាពអីមួយដែលចង់ឲ្យយើងនឹងប្រច័នទៅគេដូចវាវាថាទៅណាមកណាជាមួយមនុស្សស្រីឬក៏អាចពេលនិយាយគ្នាគេតែងតែនិយាយពីអ្នកផ្សេងអីចឹងទៅអាហ្នឹងគឺជាការពិតដែលអាចគ្រាន់តែជាការចង់ដឹងថាយើងនឹងនៅមានចិត្តលើគាត់ទៀតអត់ប៉ុណ្ណាតែប៉ុណ្ណឹងព្រោះតែគាត់ហ្នឹងគឺអាចនឹងនៅមានអារម្មណ៍ស្រឡាញ់គឺច្បាស់មែនទែនទី3ហ្នឹងគឺអត់ចាប់ផ្ដើមជាមួយនឹងអ្នកថ្មីអឺការពិតទៅពេលខ្លះគេអាចនឹងចង់សម្រាប់ពីស្នេហាសិនតែហេតុផលមួយទៀតហ្នឹងគឺអាចនឹងគេនៅតែស្រឡាញ់យើងអញ្ចឹងណាហើយនៅតែដឹកយើងទៅអត់អាចរកអ្នកថ្មីបានតែបើសិនជាយូរហើយគេនៅតែមិនមានតំណែងជាមួយអ្នកណាហ្នឹងគឺអាចជាហេតុផលដែលគេនៅតែមានចិត្តលើយើងអញ្ចឹងទី4ហ្នឹងគឺបន្តជួយអ្នកទាំងអស់គ្នានៅពេលដែលពិបាកអឺគេតែងតែមានវត្តមាននៅពេលដែលយើងជួបបញ្ហាម្យ៉ាងវិញទៀតក៏គេនៅតែអត់អត់សុខដែរពេលដែលមានអឺពេលដែលយើងមានរឿងអីអញ្ចឹងណាអញ្ចឹងបើសិនជាមនុស្សដែលអត់ស្រឡាញ់ហើយគឺគេលែងខ្វល់ហើយទូមានរឿងអីក៏ដោយប៉ុន្តែបើសិនជាគេនៅតែខ្វល់មានន័យថាគឺគេអាចនៅតែស្រឡាញ់អ្នកទាំងអស់គ្នាដែរយ៉ាងហោចណាស់ក៏គេសួរមួយម៉ាត់អីអញ្ចឹងណាអាហ្នឹងគឺបង្ហាញច្បាស់ហ្មងទី5ហ្នឹងគឺអត់ភ្លេចថ្ងៃពិសេសរបស់យើងឯងគេតែនៅចងចាំថ្ងៃពិសេសពិសេសរបស់យើងដូចជាថ្ងៃកំណើតជាដើមអញ្ចឹងណាហើយគេនៅតែជូនពរយើងហើយអាចនឹងមានអំណោយខ្លះសម្រាប់យើងក៏ថាបានដែរម្យ៉ាងវិញទៀតនៅពេលដែលយើងមាននៅពេលដែលគេឃើញយើងជោគជ័យអីមួយគឺគេតែងតែមកអបអរបើអបអរយើងដែលផ្ទាល់ឬក៏ដែលពីចម្ងាយអីអញ្ចឹងទៅហើយហ្នឹងក៏ជាសញ្ញាមួយដែលបង្ហាញថាគេនៅតែអឺគិតក៏ដូចជានឹកស្រឡាញ់អ្នកទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាអាចនឹងមានសង្ឃឹមឡើងវិញព្រោះយ៉ាងហោចណាស់ក៏យើងអាចមើលឃើញពីរឿងល្អច្រើនដែរអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាឃើញថាគាត់មានចំណុចទាំងអស់ហ្នឹងគឺបង្ហាញថាគាត់នឹងនៅតែស្រឡាញ់អ្នកទាំងអស់គ្នាតែបើសិនជាអត់មានទេ it's okay គឺអឺអាចនឹងអត់អញ្ចឹងណានឹងហើយអញ្ចឹងវីដេអូមួយនេះគឺមានប៉ុណ្្នឹងទេអញ្ចឹងបើមានចម្ងល់អី comment បន្ថែមបានហើយមួយវិញទៀតបើសិនជាអ្នកគ្នាចង់បានទឹកបាញ់សក់ឬក៏ចង់ដឹងពីព័ត៌មានលម្អិតពី spray បាញ់សក់ Hela នេះគឺអាច chat ចូលទៅកាន់ page Hela Health Spray បានសម្រាប់អ្នកដែលគាត់មានបញ្ហាសក់ខូចសក់ឈូសជាពិសេសគឺចង់បដូរសក់ឲ្យសក់ទៅវិញលឿនអញ្ចឹងណាគឺអាចសាកប្រើជាមួយនឹង spray បាញ់សក់ Hela បានអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀត bye bye.